ជំរាបសួរបងប្អូនទាំងអស់គ្នាដែលបានមកកាន់ប៉ុស្តិ៍របស់ខ្ញុំ Cooking with Elissa បាទនេះគឺលើកទី1សូមស្វាគមន៍បាទអ្នក subscriber អរគុណនៅក្តីស្រឡាញ់និងគាំទ្រក្នុងថ្ងៃនេះខ្ញុំនឹងធ្វើមុខបង្អែមហៅថានំបណ្ឌុកនេះធ្វើពីម្សៅខ្សាយហើយនិងម្សៅត្រឡោកមីហើយយើងដាក់ទឹកតើយហើយនិងខ្ទិះដូងចំណែកនំនឹងបើបងប្អូនចង់ចេះធ្វើនំនេះសូមទស្សនាតទៅសូមអរគុណគ្រឿងផ្សំដែលយើងត្រូវការម្សៅខ្សាយកញ្ចប់វាពណ៌ក្រហមម្សៅត្រឡោកមីខ្សក់វាពណ៌ខៀវស្ករសស្ករត្នោតល្ងខ្មៅខ្ញីម្ដុំទូចអំបិលនេះស្លឹកតើយប្រហែល12ស្លឹកទៅ15ស្លឹកអានេះគឺទឹកលាក់ស្លឹកតើយដែរតែមានពណ៌ខៀវហើយដូងមួយកំប៉ុងហើយនឹងទឹកមុនបងប្អូនខ្ញុំនឹងវិចស្លឹកតើយនេះប្រហែល5ស្លឹកខ្ញុំចងវាជាដុំទុកវាម្ល៉េះនេះសម្រាប់ធ្វើទឹកខ្ទិះហើយចំណែកស្លឹកទាំងអស់នេះប្រហែល8ស្លឹកខ្ញុំក៏ចិតវាជាចំណិតទូចហើយយកវាទៅកាន់នឹងម៉ាស៊ីនឬមួយបុកវាយើងនឹងយកទឹករបស់វាទៅលាយជាមួយម្សៅនេះខ្ញុំដាក់ក្នុងម៉ាស៊ីនកាន់ហើយខ្ញុំក៏ដាក់ទឹក2ខាប់យើងកាន់វាឲ្យម៉ត់ប្រហែល1ទៅ2នាទីអញ្ចឹងទៅប៉ុន្តែខ្ញុំដាក់ទឹកឆាពេកខ្លាចវាហៀចេញឥឡូវហ្នឹងយើងយកអាហ្នឹងទៅចាក់លើកញ្ច្រែងនៅឆ្នាំលើក្នុងឆ្នាំងរបស់យើងហើយយើងបើកភ្លើងឲ្យទូចកុំឲ្យបើកភ្លើងខ្លាំងពីព្រោះយើងទុកវាចោលមួយឡែកសិនហើយយើងនឹងពេលទុកវាចោលយើងនឹងដាក់អំបិលនេះកន្លះស្លាបព្រាកាហ្វេដាក់បន្តិចបានហើយតែស៊ីសនឹងបងប្អូនទេបើបងប្អូនចង់បានប្រៃដាក់បន្ថែមទៀតទៅនេះដាក់ទឹកស្លឹកតើយដែរតែវាមានលក្ខពណ៌ខៀវហើយយើងដាក់ចូលក្នុងនឹងបើកភ្លើងឲ្យល្មមហើយខ្ញុំក៏ដាក់ខ្ទិះដូងឲ្យមានក្លិនខ្ទិះដូងដែរហើយយើងកូរវាឲ្យសព្វទៅប៉ុន្តែកុំបើកភ្លើងឲ្យខ្លាំងពីព្រោះយើងទុកវាចោលម្ល៉េះហើយយើងនឹងប្រឡាក់ម្សៅយើងមកលាយម្សៅយើងម្សៅនេះខ្ញុំប្រើម្សៅខ្សាយចំនួន1ខាប់កន្លះមុនហ្នឹង1កន្លះអានេះ1ខាប់នឹងម្សៅមីនិងម្សៅខ្សាយយើងប្រើចំនួនស្មើគ្នាបន្ទាប់មកយើងចាក់ទឹកនៅក្នុងនេះយើងបន្ថែមទឹក2ខាប់កន្លះទៀតចូលចំនួនទឹកទាំងអស់ខ្ញុំប្រើ4ខាប់កន្លះហើយយើងកូរវាឲ្យម្សៅហ្នឹងវារលាយកុំឲ្យវាមានដុំហើយបន្ទាប់មកយើងយកម្សៅហ្នឹងយើងយកទៅចាក់ជាមួយក្នុងទឹកហ្នឹងពុះហើយមកប្រទូចយើងឡើយហ្នឹងយើងបន្ថែមភ្លើងឲ្យខ្លាំងបន្តិចទៅព្រោះយើងនឹងកូរវាហើយពេលយើងកូរវាខ្ញុំយក whisk នេះប៉ុន្តែខ្ញុំយក whisk យក weight ស្រួលកូរជាងយក weight គេហៅ weight spatula អាហ្នឹងវាកូរទៅវាអត់ស្អិតទេយើងកូរដល់អានេះคล้ายទៅជាស្អិតល្មុតតែយើងមិនអាចកូរបានអាហ្នឹងយើងដឹងថាវាឆ្អិនហើយបន្ទាប់មកយើងយកម្សៅហ្នឹងដែលយើងបានចម្អិនហើយយើងយកវាមកដាក់ចាក់នឹងចានថាសមួយតែលាបប្រេងខ្លាញ់កុំឲ្យវាជាប់ស្អិតយើងវារៀងស្អិតយើងក៏ចាក់វាចូលទៅហើយយើងនេះគេហៅ spatula យើងយកប្រេងមួយលាបវាកុំឲ្យវាជាប់នឹងម្សៅ
ហើយយើងក៏ដាក់ធ្វើមិនឲ្យវាតប៉ែតឲ្យឃើញស្អាតនៅក្នុងចានយើងហ្នឹងណាហើយយើងក៏យកម្សៅហ្នឹងយកទៅចំហុយឥឡូវនេះធ្វើអញ្ចឹងទៅណាហើយឥឡូវនេះយើងមកចំហុយរួចយើងយកកណ្ដាត់មួយឬមួយចំពោះខ្ញុំយកกระดาษជូតដៃហ្នឹងกระดาษណាប់ហ្នឹងពេលយើងដាក់กระดาษហ្នឹងកុំឲ្យចង្កត់គ្រួកវាខ្លាំងពេកបើមិនអញ្ចឹងទេនំយើងហ្នឹងនឹងជាប់ជាមួយម្សៅហើយខ្ញុំឆ្អិនវាកន្លះម៉ោងអូខេហើយឥឡូវហ្នឹងនំយើងកំពុងតែចម្អិនយើងមកធ្វើទឹកខ្ទិះដូងនៅខ្សោហ្នឹងខ្ញុំមកចាក់ចូលឆ្នាំងទៅយើងនឹងងាស់យកខ្ទិះហើយខ្ញុំដាក់ស្លឹកតើយហើយយើងកូរវាពេលខ្ទិះដូងនឹងពុះហើយយើងដាក់ស្ករត្នោតយើងហើយដាក់ស្ករសបន្តដាក់ស្ករសហើយនឹងអំបិលមកសាប់ព្រាកាហ្វេហ្នឹងហើយយើងកូរវាឲ្យស្ករនឹងរលាយឲ្យខ្ទិះនឹងវាចេញទឹកខ្ទិះហើយយើងដាក់ម្សៅនេះម្សៅមីដែរខ្ញុំប្រើចំនួនមកសាប់ព្រាកាហ្វេហើយនឹងទឹកក្នុងនោះទឹក2សាប់ព្រាបាយយើងដាក់ហ្នឹងឲ្យវារាងខាប់បើយើងចង់បានខាប់ខ្លាំងយើងដាក់មកសាប់ព្រាបាយណាហើយនេះស៊ីសនរបស់យើងណាបើយើងចង់មានចិត្តខ្ញីយើងដាក់ខ្ញីទៅបើយើងចូលចិត្តខ្ញីបើយើងអត់ចង់ក៏មិនបាត់ដែរឥឡូវហ្នឹងយើងងាស់វាប្រហែល5នាទីទុកវាចោលឃើញឥឡូវហ្នឹងនំយើងឆ្អិនហើយយើងក៏បិទភ្លើងហើយអ្នកកណ្ដាស់ហ្នឹងកុំឲ្យចង្កត់វាបើចង្កត់វានឹងជាប់នំចំពោះខ្ញុំអត់បានចង្កត់ទេហើយខ្ញុំក៏មើលវាញឹកឥឡូវហ្នឹងនំនឹងឆ្អិនហើយយើងក៏យកទុកនំនឹងឲ្យត្រជាក់សិនចំពោះទុកត្រជាក់យើងអាចដាក់ក្នុងទូទឹកកកកន្លះម៉ោងឬមួយយើងត្រាំវានឹងទឹកកកប្រហែល15នាទីបើមិនចឹងទេប្រហែល2ម៉ោងបានវាត្រជាក់យ៉ាងនេះខ្ញុំដាក់ទូទឹកកកនឹងកន្លះម៉ោងអូខេហើយបន្ទាប់មកពេលនំនឹងកំពុងតែវាត្រជាក់នឹងទូទឹកកកយើងក៏ឆ្លៀតពេលមកលេងល្ងនេះល្ងពណ៌ខ្មៅល្ងពណ៌ខ្មៅវាពិបាកដឹងថាឆ្អិនអត់តែយើងអាចដឹងពីព្រោះធំក្លិនឈ្ងុយហើយពេលធំក្លិនឈ្ងុយទៅបានយើងយកល្ងហ្នឹងយកមកបុកក្នុងត្បាល់យើងឲ្យវាចេញក្លិនឈ្ងុយថែមទៀតអាហ្នឹងធ្វើឲ្យនំយើងឆ្ងាញ់យើងក៏បុកវាថើមិនចាំបុកខ្លាំងពេកទេហើយបន្ទាប់មកឥឡូវហ្នឹងនំយើងឆ្អិនស្រេចហើយយើងយកចានមួយមុននឹងយកចានយើងយកកបិតឬមួយយកសាប់ព្រាយើងក៏កោះវាសាងខាងហ្នឹងកុំឲ្យវាស្អិតពេកហើយពេលធ្វើហើយយើងចាក់នំហ្នឹងលើចានហ្នឹងចាំខ្ញុំបង្ហាញបងប្អូនខ្ញុំនឹងធ្វើមិនអូខេឥឡូវហ្នឹងយកហ្នឹងដាក់ចានមកលើមកហើយយើងក្លាប់វាទៅក្រោមទៅហើយយើងវាយវាគោះវិញទៅនំនឹងវាធ្លាក់ប៉ោហើយអូខេឥឡូវហ្នឹងហើយស្រេចឃើញទេនំបាញ់ដុកអត់ពិបាកធ្វើទេស្រួលដែរហើយបន្ទាប់មកយើងក៏យកកបិតមួយចិតវាជាចំណិតនំទូចដាក់កូនចានហើយលាយស្ករញ៉ាំនេះនំហ្នឹងទន់ចំពោះនំនេះខ្ញុំឃើញថាបើយើងទុកមកយប់ស្អែកឡើងវារៀងរឹងបន្តិចតែវាស្រួលយើងហាន់វាឥឡូវហ្នឹងនំហ្នឹងឆ្អិនហើយយើងយកទឹកខ្ទិះស្ករហ្នឹងស្រោចពីលើហើយដាក់ល្ងខ្មៅបន្តិចទៅហើយស្រេចងាយហើយឆ្ងាញ់ឃើញទេអូខេឥឡូវហ្នឹងវីដេអូធ្វើនំបណ្ឌុករបស់ខ្ញុំចាប់ត្រឹមនឹងហើយខ្ញុំសូមអរគុណបងប្អូនដែលបានតាមវីដេអូពីដើមដល់ចប់ហើយបើបងប្អូនចូលចិត្តវីដេអូនេះសូមជួយចុច like មួយហើយជួយ share ដល់មិត្តភ័ក្តិណាដែលចង់ចេះធ្វើនំនេះហើយបើបងប្អូនចង់បានដំណឹងពេលថ្ងៃណាខ្ញុំបង្ហោះវីដេអូថ្មីសូមចុច subscribe
បងប្អូននឹងបានទទួលកណ្ដឹងមួយដែលប្រាប់ថាអូវីដេអូខ្ញុំមានបង្ហោះឲ្យថ្ងៃហ្នឹងអូខេឥឡូវហ្នឹងសូមអរគុណច្រើនចាំជួបគ្នានៅសប្តាហ៍ក្រោយទៀតbye bye and ជម្រាបលា